ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីពីកម្ពុជារបស់ទូរទស្សន៍ BTV កម្មវិធីពីកម្ពុជាតែងតែលើកឡើងនៅប្រធានបទថ្មីថ្មីលើកយកមកបង្ហាញជូនទៅដល់លោកអ្នកសម្រាប់កម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះយើងផ្ដោតទៅលើប្រធានបទមួយគឺការយកចិត្តទុកដាក់ទៅលើស្ត្រីមានផ្ទៃពោះចាសនឹងកុមារអាយុក្រោម2ឆ្នាំហើយស្របទៅនឹងថ្មីថ្មីនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសឲ្យអនុវត្តនៅកម្មវិធីឧបត្ថម្ភសាច់ប្រាក់ចាសជូនទៅដល់ស្ត្រីក្រៃក្រមមានផ្ទៃពោះចានឹងកូនអាយុក្រោម2ឆ្នាំហើយចាប់ពីខែមិថុនាតទៅដូច្នេះហើយលំអិតឯកានតែច្បាស់អំពីដំណើរការក៏ដូចជាកម្មវិធីដ៏សំខាន់មួយនេះនឹងការយកចិត្តទុកដាក់ទៅលើស្ត្រីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំនោះថ្ងៃនេះទៅលើប្រធានបទរបស់យើងគឺមានការអញ្ជើញចូលរួមពីលោកជំទាវវិជ្ជបណ្ឌិតអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យចាក្រសួងសុខាភិបាលអនុញ្ញាតជួបជាមួយនឹងភ្ញៀវកិត្តិយសតែម្ដងចាសសូមគោរពជម្រាបសួរលោកជំទាវចាសអរគុណលោកជំទាវដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីពីកម្ពុជានៅថ្ងៃនេះយើងលើកឡើងនៅប្រធានបទដ៏សំខាន់ការយកចិត្តតើលោកស្ត្រីដែលមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំលោកជំទាវចង់ឲ្យលោកជំទាវលំអិតជូនបន្ថែមបន្តិចតកតងទៅនឹងការផ្ដល់សាច់ប្រាក់ឬក៏កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនទៅដល់ស្ត្រីក្រីក្រមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំហ្នឹងយ៉ាងដូចម្ដេចដែរចា៎ចា៎ជាបឋមខ្ញុំសូមជម្រាបសួរអូនបើរក្សាហើយក៏សូមជម្រាបសួរទូទស្សនិកជនទាំងអស់ជាទីគោរពផងដែរហើយក៏សូមថ្លែងអំណរគុណដល់ទូទូ BTV ដែលតែងតែអនុញ្ញាតឲ្យខ្ញុំបានផ្ដល់នៅបទសម្ភាសជារឿយៗចា៎ប្រធានបទថ្ងៃនេះគឺជាប្រធានបទមួយមានសារៈសំខាន់មែនទែនពីព្រោះជាប្រធានបទដែលក្រសួងសុខាភិបាលជាពិសេសឯកឧត្តមសាស្ត្រាចារ្យមុំណេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកបានត្រង់ត្រាប់អនុវត្តយ៉ាងខ្ជាប់ខ្ជួននៅអនុសាសន៍ដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងដែលសម្ដេចបានផ្ដួចផ្ដើមគំនិតក៏ដាក់ចេញនៅគោលនយោបាយក្នុងការផ្ដល់នៅជាសាច់ប្រាក់ជូនដល់ស្ត្រីក្រីក្រដែលគាត់មានផ្ទៃពោះនិងកុមារដែលមានអាយុក្រោម2ឆ្នាំនេះចា៎ចាប់តាំងពីថ្ងៃទី1ខែមិថុនាឆ្នាំ2019ទៅនេះគឺក្រសួងសុខាភិបាលបានចាប់ផ្ដើមអនុវត្តហើយចាយើងអនុវត្តហើយចាយើងបានកំពុងតែអនុវត្តហើយចាហើយការអនុវត្តនៅការផ្ដល់សាច់ប្រាក់នេះគឺមានគោលបំណងធំណាស់គោលបំណងសំខាន់បំផុតនោះគឺលើកកម្ពស់នៅសុខភាពនិងសុខុមាលភាពរបស់ស្ត្រីក្រីក្រដែលគាត់នេះនឹងហើយនឹងផ្ដល់នៅការយកចិត្តទុកដាក់ទៅលើកុមារជាពិសេសទៅលើអាហារូបត្ថម្ភស្របតាមយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងនេះចាហើយការដែលបឋមនេះគឺវាមានទៅតាមដំណាក់កាលមាន3ដំណាក់កាលចាដំណាក់កាលទី1គឺស្ត្រីក្រីក្រដែលគាត់មានផ្ទៃពោះនេះគាត់ត្រូវប្រើប្រាស់នៅបណ្ណសមត្ថៈចាប្រសិនបើគាត់មានបណ្ណសមត្ថៈហើយខ្ញុំសូមបង្ហាញជូនឲ្យទៅតាមបណ្ណសមត្ថៈនេះគឺជារូបចាខ្ញុំយកជាឧទាហរណ៍ទេបណ្ណសមត្ថៈនេះគឺជាបណ្ណដែលកន្លងមកគឺមានការវាយតម្លៃនឹងចេញដោយក្រសួងផែនការមានការរៀបចំដោយក្រសួងផែនការរបស់យើងក៏ប៉ុន្តែបើសិនបើគាត់មិនមានបានសមត្ថភាពទេក្រសួងសុខាភិបាលឯកឧត្តមមុំនេះរដ្ឋមន្ត្រីសុខាភិបាលនេះលោកបានធ្វើការណែនាំទៅដល់មន្ត្រីរបស់យើងមន្ត្រីសុខាភិបាលរាជធានីខេត្តទាំងអស់រួចហើយគឺឲ្យមណ្ឌលសុខភាពលោកចាត់ចែងរៀបចំជាគណៈកម្មការដើម្បីវាយតម្លៃស្ត្រីដែលក៏អត់ក្រីក្រតែក៏អត់មានបានសមត្ថៈចាគណៈកម្មការនោះគឺមានប្រធានមណ្ឌលសុខភាពជាអ្នកដឹកនាំហើយនិងមន្ត្រីពីររូបដែលជាសមាជិកហ
ហើយដល់ពេលដែលគាត់មានតម្លៃគឺមានចេញត្រង់ត្រីបានបែបនេះចាដើម្បីជូនដល់ស្ត្រីស្រីក៏មានទេពោះប្រើប្រាស់រហូតទៅដល់កូនអាយុក្រោម2ឆ្នាំនឹងកូនគម្រប់ត្រឹម2ឆ្នាំនឹងគឺបាននេះគឺអស់សុពលភាពហើយចាបាននេះយើងទៅទៅតែរៀបចំឡើងមកចាក្រសួងសុខាភិបាលរៀបចំចារៀបចំប៉ុន្តែមុននឹងយើងរៀបចំកែតម្រង់ form ដែលតម្រង់បែបបន់នឹងតិចពីមុនមកនឹងក៏យើងធ្លាប់មានការវាយតម្លៃផ្ដល់នៅការលើកលែងបង់ថ្លៃដល់អ្នកជំងឺក្រីក្រផ្សេងផ្សេងទៀតមកពេលដែលមកជាក់ស្ដែងចាជាក់ស្ដែងគឺថាគាត់ប្រកាសថាគាត់ក្រីក្រគាត់មានលុយចាក់ស្ដាយមែនគឺមន្ទីរពេទ្យហើយនឹងមណ្ឌលសុខភាពគាត់ធ្វើការវិនិច្ឆ័យប៉ុន្តែដោយឡែកសម្រាប់ការត្រួតពិនិត្យតាមដានបានម៉ាត់ចត់នេះគឺក្រសួងសុខាភិបាលបានរៀបចំឲ្យមានជាតម្រងបែបបទហ្នឹងគឺថាត្រឹមត្រូវចាបានអតិភិបបានយើងហៅថាបានអតិភិបអញ្ចឹងបើសិនបើស្ត្រីក្រីក្រមានផ្ទៃពោះគាត់មានបានសមត្ថភាពឬបើអត់បានសមត្ថភាពគាត់មានបានអតិភិបហ្នឹងគឺនៅដំណាក់កាលទី1ហ្នឹងគាត់ត្រូវមកពិនិត្យផ្ទៃពោះហ្នឹងឲ្យបាន4ដងតាមការកំណត់ពីព្រោះក្នុងអំឡុងពេលផ្ទៃពោះតាមនីតិវិធីច្បាប់វិជ្ជាសាស្ត្រចាបច្ចេកទេសវិជ្ជាសាស្ត្រគាត់ត្រូវតាមដានចាសុខភាពជាពិសេសគឺផ្ទៃពោះរបស់គាត់ហ្នឹងឲ្យបាន4ដងចា4ដងអញ្ចឹងនៅក្នុងមួយដងដែលគាត់មកតាមដានហ្នឹងគឺគាត់នឹងទទួលបាននៅថវិកាចំនួន40,000រៀល40,000រៀលក្នុងមួយដងដំណាក់ការទី1ពិនិត្យផ្ទៃពោះមុនសម្រាលចា4ដងម្ដង40,000រៀលអញ្ចឹងក្នុងដំណាក់កាលហ្នឹងវាគាត់មកបាន4ដងគាត់បាន160,000រៀលចាដំណាក់កាលទី2គឺការសម្រាលគឺមកសម្រាលនៅមណ្ឌលសុខភាពឬក៏មូលដ្ឋានសុខាភិបាលសាធារណៈរបស់យើងដែលមានគ្រូពេទ្យត្រឹមត្រូវនេះចាគាត់នឹងទទួលបាននៅប្រាក់ឧបត្ថម្ភម្ដងគឺ200,000រៀល200,000រៀលចាថែមទៀតចា200,000រៀលថែមទៀតនៅដំណាក់កាលទី3គឺជាការដំណាក់កាលពិនិត្យក្រោយសម្រាលមានន័យថាក្រោយពីគាត់សម្រាលបុតហើយគាត់ត្រូវមានការមកពិនិត្យតាមដានសុខភាពតខ្លួនរបស់គាត់ផងហើយនឹងយកទីរក់ហើយនឹងកូនរបស់គាត់នឹងដើម្បីមកពិនិត្យសុខភាពផងនឹងទទួលនៅការចាក់ថ្នាំបង្ការដើម្បីការពារនៅជំងឺឆ្លងផ្សេងៗទៅតាមតារាងចាក់ថ្នាំបង្ការរបស់កម្មវិធីជាតិនៃចាក់ថ្នាំបង្ការរបស់ក្រសួងសុខាភិបាលហើយនៅក្នុងដំណាក់កាលទី3នេះគឺថាគាត់ត្រូវមកឲ្យគ្រប់10ដងចាចាឲ្យគ្រប់10ដងហើយក្នុងមួយលើកមួយដងដែលគាត់មកហ្នឹងគឺគាត់នឹងទទួលបាននៅថវិកាចំនួន40,000រៀលទៀតចាអញ្ចឹង40,000រៀល10ដងវា40,000រៀលចាអញ្ចឹងបើសរុបទាំងមុនសម្រាលពេលសម្រាលនិងក្រោយសម្រាលហ្នឹងគឺគាត់ទទួលបានថវិកា76,000រៀល76,000ចា76,000រៀលហ្នឹងគឺជាកញ្ចប់ថវិកាដែលគាត់នឹងទទួលបានសួរថាតើថវិកាហ្នឹងទទួលបានដោយរបៀបណាក្រសួងសុខាភិបាលបានរៀបចំនៅប្រព័ន្ធអាប់គេហៅថាអាប់ហ្នឹង application ហ្នឹងចាទៅដែលអាចប្រើប្រាស់បាននៅតាមប្រព័ន្ធទូរស័ព្ទដៃ tablet ហើយនឹងប្រព័ន្ធកុំព្យូទ័រនៅលើតុកចាដល់ហើយនៅលើប្រព័ន្ធទូរស័ព្ទដៃនេះគឺជាប្រព័ន្ធហៅថាCTP នេះបើសិនបើខ្ញុំចុចលើ CTP នេះទៅចាវានឹងលោតចេញចានៅអេក្រង់បែបនេះចាអេក្រង់បែបនេះហើយក្នុងហ្នឹងនៅក្នុងប្រព័ន្ធនេះកាលណាយើងចូលទៅគឺយើងនឹងឃើញនេះគឺជាប្រព័ន្ធទូរស័ព្ទដៃចាអញ្ចឹងនៅពេលដែលខ្ញុំវាយចូលម្បាញ់មិញនេះចាវាយចូលទៅគឺមានចេញអេក្រង់បែបនេះដែលយើងអាចមើលឃើញនៅព័ត៌មានដែលមានគ្រូពេទ្យចំនួនប្រហែលអ្នកចាហើយមានមន្ទីរពេទ្យនៅទីនេះគឺឃើញលេខមាន
គ្រូពេទ្យ2773នេះដែលទទួលត្រូវលើការងារផ្ដល់សាច់ប្រាក់ហ្នឹងហើយនៅមន្ទីរពេទ្យចំនួន1325ចា៎ហើយក្នុងហ្នឹងស្ត្រីភេទពោះមានប្រមាណដែលបានមកទទួលសេវាហើយចា៎ហើយសាច់ប្រាក់ដែលបានផ្ដល់ជូនគាត់ហ្នឹងគឺបានប្រមាណហើយយើងដឹងហើយយើងដឹងតែចា៎យើងដឹងតិន្នន័យហ្នឹងហើយមកដល់ពេលនេះខ្ញុំសូមជម្រាបជូនថាយើងទទួលបាននៅរបាយការណ៍គិតត្រឹមថ្ងៃទី1ដល់ថ្ងៃទី3ខែមិថុនាឆ្នាំនេះគិតត្រឹមម៉ោង6ល្ងាចចា៎18នេះយើងឃើញហើយថាក្នុងដំណាក់កាលទី1នេះចាស្ត្រីដែលគាត់បានមកទទួលនឹងគិតជាករណីនឹងមាន518ករណីចាហើយសាច់ប្រាក់ដែលបានផ្ដល់ជូនគាត់នឹងគឺមានដល់20លានជាងហើយចាដំណាក់កាលទី2មាន217ករណីចាចាសាច់ប្រាក់ផ្ដល់ជូននឹងគឺ43លានជាងហើយចាហើយនឹងដំណាក់កាលទី3នេះគឺមាន267ករណីហើយសាច់ប្រាក់ផ្ដល់ជូនគឺ10លានជាងអញ្ចឹងសរុបករណីទាំងអស់នឹងទៅឃើញថាមកក្នុងរយៈពេល3ថ្ងៃហ្នឹងថ្ងៃមួយដល់ថ្ងៃ3គិតត្រឹមម៉ោង6ល្ងាចអញ្ចឹងមិញចាគឺសរុបទៅមាន1200ករណីហើយសាច់ប្រាក់ដែលបានផ្ដល់ជូននឹងគឺ44លាន74,800,000ចា74លាន74,800,000ចាគឺជាសាច់ប្រាក់ដែលយើងបានផ្ដល់ជូនទៅដល់ស្ត្រីនោះហើយចាអញ្ចឹងដោយឡែកអានឹងតាមប្រព័ន្ធទូរស័ព្ទដៃចាចាដោយឡែកប្រព័ន្ធកុំព្យូទ័រក៏យើងអាចប្រើប្រាស់បានដែរដោយសារយើងចុចទៅយើងឃើញអញ្ចឹងនៅទីនេះខ្ញុំសូមជម្រាបជូនដែរគឺថាការដែលផ្ដល់នេះគឺតាមរយៈកាត់វិញបានន័យថាកាត់ប្រសាទរបស់លោកជំទាវបានន័យថាសម្រាប់ស្ត្រីមានផ្ទៃពោះតែគាត់មានបានអតិភិបឬក៏មានបានសម្បត្តិធនហ្នឹងគឺគាត់មិនអាចយកលុយពីមន្ទីរពេទ្យនឹងភ្លាមភ្លាមទេមិនដឹងថាគាត់បានទេគឺថាគាត់ប្រព័ន្ធផ្សេងគាត់ចូលទៅគាត់ត្រូវបំពេញនៅបែបបត់គឺថាមន្ត្រីយើងเนี่ยមានការសួរនាំចុះបញ្ជីហ្នឹងទៅចុះបញ្ជីហ្នឹងកត់ត្រាទៅតាមប្រព័ន្ធអាប់ដែលខ្ញុំបានបង្ហាញបំបញ្ញមិញហ្នឹងចារួចរាល់ហើយហ្នឹងហើយក្នុងពេលនោះគឺគាត់នឹងទទួលបាននៅកាត់វិញនេះចាក្រោយពីគាត់ពិនិត្យអីចប់ស្រេចបាច់ហើយគាត់នឹងទទួលបាននៅកាត់វិញនេះអញ្ចឹងកាត់វិញនេះខ្ញុំសូមហែកជូនចានៅក្នុងនេះគឺយើងនឹងឃើញថាគាត់មានកាត់នឹងចាមានកាត់លេខគណនីរបស់គាត់តែម្ដងកាត់នេះគឺជាកាត់ដែលផ្ដល់ជូនទៅគាត់ដោយមានលេខគណនីហើយលេខគណនីនេះសង្គមច្រឡំពីព្រោះយើងឃើញថាមានអ្នកខ្លះច្រឡំលេខខាងលើចាលេខខាងលើនេះមិនមែនទេលេខខាងក្រោមនេះគេដាក់លេខគណនីវិញនៅខាងក្រោមគឺជាលេខ2 4 6 8ខ្ទង់ចា8ខ្ទង់នៅក្នុងក្រុមអាទូចនេះពេកទូចនេះចាអញ្ចឹងលេខនេះគឺជាលេខគណនីរបស់គាត់អញ្ចឹងសាច់ប្រាក់ដែលយើងផ្ដល់ជូនគាត់គឺយើងប្រើប្រាស់តាមប្រព័ន្ធវិញហើយវិញនឹងបញ្ចូលទឹកប្រាក់នឹងទៅក្នុងកាតរបស់គាត់ហ្នឹងអូចាអញ្ចឹងគាត់អាចនៅពេលដែលគាត់ចង់ដកលុយគាត់អាចយកកាតហ្នឹងទៅធនាគារវិញកន្លែងណាក៏បានដែរចាចាដើម្បីដកសាច់ប្រាក់អញ្ចឹងសូមឲ្យស្ត្រីយើងទាំងអស់មេត្តារក្សាកាតហ្នឹងឲ្យបានគត់មុតជៀសវាងណានាយកទៅណាឬមួយក៏ជ្រុះបាត់ឬមួយក៏អីព្រោះតើកាលណាបាត់ចៃទៅគេអាចយកទៅប្រើប្រាស់សម្រាប់ដកថវិការបស់យើងចាចាដូចជំទាវចាចំណុចមួយទៀតប្រសិនបើស្ត្រីក្រីក្រមានផ្ទៃពោះនឹងគាត់លើកទី1គាត់ទៅពិនិត្យគាត់ទទួលបានកាតឬហើយចាស់សម្រាប់រយៈពេល4ដងមុនពេលសម្រាប់គាត់ទៅបានតែ3ដងឬ2ដងថវិការដែលទទួលបានយ៉ាងដូចដែរដែរចាគាត់ត្រូវទៅឲ្យបានតាមការកំណត់ចាដូចខ្ញុំជម្រាបជូនខាងដើមអញ្ចឹងណាតើកាលណាគាត់មិនទៅតាមការកំណត់គឺគាត់មិនអាចទទួលបានថវិកាទេចាឧទាហរណ៍ថាលើកទី1គាត់ទៅតាមការកំណត់ចាប៉ុន្តែលើកទី2គាត់អត់បានទៅទេ
ចាតែដល់លើកទី3គាត់ទៅគាត់ទៅអញ្ចឹងលើកទី2គាត់បានទទួលទេចាចាគាត់បានទទួលទេគឺគាត់បានទទួលតែដំណាក់កាលដែលគាត់បានទៅចាអញ្ចឹងកន្លែងនេះសូមឲ្យស្ត្រីទាំងអស់មានការយកចិត្តទុកដាក់ហើយមេត្តាទៅពិនិត្យពីព្រោះបានផលប្រយោជន៍បានថវិកាផងហើយបានគ្រប់ពិនិត្យសុខភាពតខ្លួនផងចាដើម្បីឲ្យខ្លួនមានសុខភាពល្អហើយមិនត្រឹមតែគាត់ទេគឺកូនចាកូនរហូតដល់កូននឹងអាយុក្រោម2ឆ្នាំថែមទៀតផងចាដើម្បីឲ្យទារកនឹងមានការលូតលាស់ល្អហើយដើម្បីឲ្យទារកពីព្រោះថវិកានឹងដើម្បីជួយឲ្យគាត់ចិញ្ចឹមកូនផ្ដល់នៅអាហារូបត្ថម្ភទៅដល់កូនពីព្រោះកុមារកាលណាអាយុបាន6ខែគាត់ត្រូវទទួលនៅអាហារបំប៉នចាអញ្ចឹងស្ត្រីរបស់យើងបើគាត់ទៅតាមការកំណត់ហ្នឹងគាត់អាចមានថវិកាសម្រាប់ផ្ដល់នៅអាហារបំប៉នបន្ថែមអីជូនទៅដល់បត្រាបត្រីរបស់គាត់ចាអញ្ចឹងជាការចាំបាច់ណាបន្ថែមលើការពិនិត្យសុខភាពបន្ថែមលើការទទួលនៅវ៉ាក់សាំងដល់កូនរបស់គាត់ពិនិត្យសុខភាពរបស់កូនរបស់គាត់ហើយគឺគាត់ទទួលបាននៅថវិកាសម្រាប់ជួយដល់ការផ្ដល់នៅអាហារូបត្ថម្ភដើម្បីឲ្យកូនគាត់ហ្នឹងលូតលាស់បានល្អមានកាយសម្បត្តិនឹងរឹងមាំដែលជាហៅថាពលរដ្ឋដែលមាំមួនសម្រាប់ស្នងរិស័យចាព្រោះតកាលណារិស័យនឹងពុកស្នងវាក៏វាមិនល្អដែរអញ្ចឹងរិស័យនឹងតើតាជារិស័យល្អរិស័យមាំតមទៅប្រទេសជាតិយើងនឹងវាមានកម្លាំងពលកម្មខ្លាំងគ្រប់គ្រាន់ដែលអាចចូលរួមចំណែកនៅពេលដែលគាត់ធំទៅនោះគាត់អាចចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិយើងបានល្អដូច្នេះសម្ដេចអគ្គមហាសេនាបតីដែលចូលសែនលោកមានទស្សនវិស័យល្អវែងឆ្ងាយចាលោកមានទស្សនវិស័យល្អហើយវែងឆ្ងាយមែនតើក្នុងការគិតគូរទៅដល់បុគ្គលក្នុងការគិតគូរទៅដល់គ្រួសារក្នុងការគិតគូរទៅដល់ប្រទេសជាតិរបស់យើងដើម្បីធ្វើម៉េចឲ្យប្រទេសជាតិយើងមានហៅថាសុខកម្មលភាពល្អហើយមានការអភិវឌ្ឍនឹងដោយមិនណាប្រទេសនៅជិតខាងផងដែរចាអរគុណលោកជំទាវនេះខ្ញុំនឹងបន្តសំណួរជាច្រើនទៀតនៅក្នុងវគ្គបន្ទាប់ចាជាលោកអ្នកទៅតាមតាមដានទេសនានៅកិច្ចសម្ភាររវាងនាងខ្ញុំជាមួយលោកជំទាវអវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលដែលយើងផ្ដោតទៅលើប្រធានបទសំខាន់ក្នុងថ្ងៃនេះគឺការយកចិត្តទុកដាក់ទៅលើស្ត្រីក្រីក្រមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំចាជួបគ្នានៅក្នុងវគ្គបន្ទាប់នៃពេលបន្តិចទៀតនេះស្វាគមន៍ជួបគ្នាជាបន្តនៅក្នុងកម្មវិធីពីកម្ពុជាយើងនឹងបន្តសំណួរជាច្រើនទៀតទៅកាន់លោកជំទាវវិជ្ជបណ្ឌិតអវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជំទាវនៅក្នុងវគ្គមុនយើងបានលើកឡើងច្រើនទៅលើអ្វីទៅដែលជាការរៀបចំនៅកម្មវិធីឧបត្ថម្ភសាច់ប្រាក់ចាជូនទៅដល់ស្ត្រីក្រីក្រមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំបន្ថែមលើពីនេះទៅទៀតលោកជំទាវថាតើសម្រាប់កម្មវិធីមួយនេះស្ត្រីក្រីក្រមានផ្ទៃពោះទាំងអស់យើងអាចសរុបជាតួលេខបច្ចុប្បន្នថាតើមានចំនួនប្រហែលប្រមាណទេចា៎ចា៎តាមការប៉ាន់ស្មានទៅឃើញថាចំនួនស្ត្រីបច្ចុប្បន្នណាចា៎ចា៎ចំនួនស្ត្រីផ្ទៃពោះដែលក្រីក្រនឹងប្រហែលជា 60,000 នាក់ចា៎ 60,000 នាក់ប្រហែលជា 60,000 នាក់ចា៎ចា៎ហើយការឧបត្ថម្ភសាច់ប្រាក់នឹងគឺថាយើងនឹងធ្វើជាបន្តរហូតទៅដល់មានការណែនាំជាថ្មីពីប្រមុខរាជរដ្ឋាភិបាលរបស់យើងចា៎ហើយខ្ញុំសូមបង្ហាញនៅទីនេះយើងឃើញថាមកដល់ពេលនេះដែលខ្ញុំចុចហ្នឹងចាពីព្រោះហ្នឹងតើតែគេផ្ដល់នៅ password ឲ្យយើងលេខសម្ងាត់ឲ្យយើងបានយើងអាចចូលបានណាចាហើយនៅទីនេះយើងឃើញថាមានគ្រូពេទ្យ2813នាក់ដែលកំពុងតែប្រតិបត្តិការហើយចំនួនមន្ទីរពេទ្យដែលកំពុងតែប្រតិបត្តិការនោះគឺមាន1303ហើយចំនួនស្ត្រីមានផ្ទៃពោះគឺ1879នាក់ហើយបានឧបត្ថម្ភសរុបហ្នឹងគឺ117លាន
880,000ចាមកដល់ម៉ោងនេះមកដល់ម៉ោងនេះចា117,880,000រៀលចាអញ្ចឹងនេះគឺជាប្រព័ន្ធអាប់មួយដែលក្រសួងសុខាភិបាលក្រមការចង្អុលបង្ហាញរបស់ឯកឧត្តមសាស្ត្រាចារ្យមុំហ្នឹងគឺថាបានរៀបចំដើម្បីផ្ដល់នៅការងាយស្រួលនៅក្នុងការគ្រប់គ្រងទៅដល់ការផ្ដល់សាច់ប្រាក់ជូនដល់ស្ត្រីក្រីក្រដែលគាត់មានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនេះចា៎អញ្ចឹងជារួមតាមលោកជំទាវបានបង្ហាញជូនបានន័យថាសម្រាប់វិស័យសុខាភិបាលនៅក្នុងប្រទេសកម្ពុជាយើងយកចិត្តទុកដាក់ទៅលើការគ្រប់គ្រងទិន្នន័យតាមបែបបច្ចេកវិទ្យាដែរតែយើងគ្រប់គ្រងឲ្យបានលឿនទិន្នន័យជាក់លាក់និងច្បាស់លាស់ថែមទៀតផងនិងយើងអាចក្តាប់បានទាំងអស់នៅទូលេខក្របខណ្ឌទូទាំងប្រទេសចា៎ស្ត្រីម្នាក់ម្នាក់ហ្នឹងគឺថាគាត់មានឈ្មោះមានអាយុមានអីរបស់គាត់ត្រឹមត្រូវអញ្ចឹងទៅចា៎ហើយប្រតិបត្តិការងារណាហើយបានធ្វើអីងាយណាងាយណាមកបានប្រហែលលើកហើយគឺថាយើងអាចមើលឃើញចា៎ដូចជំទាវសម្រាប់ស្ត្រីក្រីក្រមានផ្ទៃពោះនៅពេលដែលគាត់ចាប់ផ្ដើមចង់ទទួលនៅសេវាសាច់ប្រាក់នេះគាត់ទៅដល់ទីតាំងមូលដ្ឋានសុខភាពរបស់គាត់នៅទីកន្លែងណាខ្លះដែលគាត់អាចរកចិត្តបានបំផុតចា៎គឺនៅគ្រប់មណ្ឌលសុខភាពចា៎ណានៅទូទាំងវិជ័យណាចាត់អញ្ចឹងមានន័យថាគ្រប់មូលដ្ឋានសុខាភិបាលហើយក្រសួងសុខាភិបាលយើងបានផ្ដល់នៅការបណ្ដុះបណ្ដាលជូនដល់មន្ត្រីរបស់យើងរួចរាល់ហើយចា៎រួចរាល់ហើយឥឡូវយើងដូចខ្ញុំនិយាយជូននឹងយើងឈានចូលទៅដល់ការប្រតិបត្តិការហើយចា៎ចា៎ហេតុដូចនេះបានយើងចាប់អារម្មណ៍ទៅលើស្ត្រីដែលមានផ្ទៃពោះរហូតដល់ត្រឹមកូនអាយុក្រោម2ឆ្នាំនៅក្នុងរង្វង់នេះយើងយកចិត្តទុកដាក់យ៉ាងដូចនេះចា៎ចា៎ដូចខ្ញុំជំរាបជូនអញ្ចឹងថាធនធានមនុស្សគឺជាកត្តាសំខាន់សម្រាប់ប្រទេសជាតិចា៎ប្រមុខរាជរដ្ឋាភិបាលរបស់យើងជាពិសេសសម្តេចតេជោលោកមានទស្សនៈទៀនលោកមានការគិតគូរខ្ពង់ខ្ពស់ណាស់ចា៎ដូច្នេះហើយបានជាយើងដាក់ចេញនៅពេលដែលកកូនមកចាប់ផ្ដើមចាប់កំណើតនៅក្នុងផ្ទៃមេដានោះចាគឺកូននោះចាំបាច់ត្រូវតែឲ្យមានសុខភាពល្អមាំទាំរឹងប៉ឹងហើយមេដាដែលពោះពោះហ្នឹងក៏ត្រូវតែមានសុខភាពល្អដើម្បីប្រសូតបុត្រមកដោយសុវត្ថិភាពចាចាជៀសវាងនៅគ្រោះថ្នាក់ផ្សេងផ្សេងអញ្ចឹងធ្វើម៉េចដើម្បីអញ្ចឹងអញ្ចឹងវាត្រូវតែមានការតាមដានកដែលនៅក្នុងផ្ទៃនឹងផងតាមដានសុខភាពរបស់មេដានោះផងហើយមិនត្រឹមតែនៅក្នុងផ្ទៃទេគឺនៅពេលប្រសូតក៏ត្រូវតែឲ្យមានសុខភាពក្រោយពីប្រសូតហើយកូននោះក៏ត្រូវតែឲ្យមានសុខភាពល្អមាំទាំទៅតាមការវិវត្តនិងគេហៅថា development ណាមានន័យថាការអភិវឌ្ឍនៃសរីរាង្គរបស់ទារកនោះចាទៅតាមអាយុកាលរបស់គាត់អញ្ចឹងបើសិនបើมันមានការត្រួតពិនិត្យឲ្យបានម៉ត់ចត់ទៅតាមបច្ចេកទេសវិទ្យាសាស្ត្រទេនោះអញ្ចឹងវាអាចមានហានិភ័យឆ្លងទន្លេពិបាកអាចរលូតកូនចាអាចឆ្លងទន្លេទៅធ្លាក់ឈាមច្រើនរហូតដល់ស្លាប់ឬក៏កូននឹងនៅពេលដែលកើតមកនឹងកូននឹងខ្វះនេះខ្វះនោះខ្ញុំនិយាយចេះចុះឬក៏កូននឹងវាទៅជាស្គមរីងរៃអីហ្នឹងទៅហើយការលូតលាស់របស់គាត់ក្រិនអីហ្នឹងទៅវាអត់មានការលូតលាស់ល្អអញ្ចឹងបញ្ញាវិធីរបស់គាត់នឹងក៏អត់ល្អដែរចាអញ្ចឹងឯក្រោយទៅគាត់នឹងគឺជាធនធានមនុស្សសម្រាប់ប្រទេសជាតិចា៎អញ្ចឹងនេះគឺជាចំណុចសំខាន់ណាដែលយើងផ្ដោតការយកចិត្តទុកដាក់ជាបឋមទៅលើចំណុចចាប់ផ្ដើមនៃមនុស្សចា៎ចា៎កំណត់កំណើតនៃមនុស្សរបស់យើងនេះចា៎ចា៎បន្ថែមលើពីទៀតលោកជំទាវសម្រាប់អ្នកដែលគាត់ទទួលបាននៅកម្មវិធីនេះឧបត្ថម្ភសាច់ប្រាក់ក្រៅនេះគាត់មានទទួលបាននៅអ្វីដែលជាការយកចិត្តដាក់បន្ថែមទៀតទេចា៎ចា៎គាត់ទៅពេលដែលគាត់ទៅនឹងគឺគាត់ទទួលបាននៅការពិនិត្យសុខភាពរបស់គាត់ហើយគាត់ទទួលបាននៅការដែលថាផ្ដល់នៅអសត់ដើម្បីពិនិត្យព្យាបាលឬក៏ការថែទាំអីផ្សេងផ្សេងទៅដល់ពួកគាត់ថែមពីលើសាច់ប្រាក់ដែលគាត់ទទួលបានហ្នឹងមានន័យថានៅពេលដែលពិនិត្យហ្នឹងបើសិនជាឃើញថាគាត់មានជំងឺ
នឹងក៏មានបញ្ហាសុខភាពអីគ្រូពេទ្យនឹងព្យាបាលគាត់ទៅតាមលក្ខណៈវិជ្ជាសាស្ត្រចាដោយពួកគាត់នឹងមិនចាំបាច់អស់លុយអស់កាក់អីទេចានឹងគឺជាផលប្រយោជន៍សំខាន់សម្រាប់ពួកគាត់ចាប្រជាពលរដ្ឋមួយចំនួនគាត់លើកឡើងថាកម្មវិធីនេះផ្ដល់ជូនយុវជនទៅដាក់ទៅលើស្ត្រីក្រីក្រចុះសម្រាប់ការយុវជនទៅដាក់ទៅលើស្ត្រីមានផ្ទៃពោះទូទៅយ៉ាងម៉េចដែរចាស្ត្រីផ្ទៃពោះទូទៅដូចខ្ញុំជំរាបជូនអញ្ចឹងប្រមុខរាជរដ្ឋាភិបាលក៏ដាក់ចេញនៅគោលនយោបាយយើងមានបសសចាសម្រាប់កម្មកោកម្មការនីរបស់យើងក៏មានការផ្ដល់នៅប្រាក់សាច់ប្រាក់ទៅដល់ស្ត្រីដែរសម្រាប់បុតនោះចាកូន1បានប្រហែលកូន2បានខ្ញុំសូមមិនលើកទៀតទេព្រោះការងារនេះបាននិយាយច្រើនហើយចា៎ហើយទន្ទឹមនឹងនោះដែរក្រសួងសុខាភិបាលដាក់ចេញច្បាស់ហើយនៅគោលនយោបាយតែងតែអប់រំណែនាំទៅដល់ស្ត្រីគ្រប់រូបដែលជាមេដានឹងនៅពេលដែលចាប់ផ្ដើមមានផ្ទៃពោះដឹងថាខ្លួនមានផ្ទៃពោះនឹងគឺត្រូវតែទៅពិនិត្យសុខភាពឲ្យបានទៅតាមការកំណត់របស់គ្រូពេទ្យពីព្រោះតាំងកាលណាទៅជួបលោកគ្រូពេទ្យហើយលោកគ្រូពេទ្យគាត់មានការជំរាបជូនហើយណែនាំហើយថាតើគាត់ត្រូវធ្វើអីខ្លះហើយថ្ងៃណាខែណាដែលគាត់ត្រូវត្រឡប់មកពិនិត្យសុខភាពនឹងឡើងវិញចា៎អញ្ចឹងនេះគឺជាចំណុចសំខាន់ណានៃការយកចិត្តទុកដាក់របស់ស្ត្រីហើយក៏ជាគោលនយោបាយយុទ្ធសាស្ត្រសុខាភិបាលជាតិរបស់យើងដែរក្នុងការធ្វើឲ្យបានល្អប្រសើរឡើងនៅសុខភាពមាតាទារកនិងកុមារចា៎ដូចថាអីយើងត្រូវតែខិតខំធ្វើយ៉ាងណាកាត់បន្ថយបន្ថែមទៀតនៅអត្រាមរណភាពរបស់មាតាទារកនិងកុមារចា៎ព្រោះបច្ចុប្បន្ននេះស្បិតបិទតែយើងកាត់បន្ថយបានជាកំហុកហើយពីព្រោះពី400ជាងមកនៅ100ជាងឥឡូវតិចជាង100ទៀតនោះតាមតួលេខដែលខ្ញុំទទួលបានហ្នឹងគឺបាទសិនបើយើងប្រៀបធៀបជាមួយបណ្ដាប្រទេសជិតខាងក៏តួលេខនេះស្ថិតនៅកម្រិតខ្ពស់នៅឡើយទេអ្វីបិទទៅទៀតសម្រាប់យើងដែលយើងកាត់ពី400មកនៅក្រោម100នេះក៏ពិតមែនក៏ប៉ុន្តែវានៅខ្ពស់នៅឡើយបើយើងធៀបទៅនឹងបណ្ដាប្រទេសដែលនៅក្នុងតំបន់របស់យើងអញ្ចឹងយើងត្រូវតែខិតខំតាមទៀតធ្វើយ៉ាងណាដើម្បីកាត់បន្ថយឲ្យបាននៅអត្រាមរណភាពមាតានឹងទារកនេះចា៎តែជំទាវដំណើរការនៃការរៀបចំមានជាឧបសគ្ឬក៏មានការលំបាកអីខ្លះទេសម្រាប់ការងាររបស់ក្រសួងសុខាភិបាលដែលចាត់អនុវត្តទៅលើកម្មវិធីមួយនេះចា៎ចា៎ជាដំបូងវារៀងការពិបាកបន្តិចចា៎ដោយសារអីមន្ត្រីរបស់យើងគាត់ត្រូវធ្វើការស្វែងយល់អំពីគោលនយោបាយនោះឲ្យបានច្បាស់លាស់ចា៎ព្រោះជៀសវាងយកទៅអនុវត្តខុសចា៎ចា៎ជាណាយកទៅខុសទៅអាលុយផ្ទេក៏ខុសអីខុសវាកើតទៅជារឿងមួយដែលពិបាកចាដូច្នេះហើយបានជាក្រសួងសុខាភិបាលបានកោះអញ្ជើញពួកគាត់មកធ្វើការបណ្ដុះបណ្ដាលជាមុនចាហើយទី2ទៀតគឺជាហៅថា challenge របស់ពួកគាត់គឺការប្រើប្រាស់នៅប្រព័ន្ធចាបច្ចេកវិទ្យានេះចាគាត់ត្រូវតែយល់ឲ្យបានច្បាស់ហើយឲ្យចេះប្រើនៅប្រព័ន្ធនោះចឹងហើយបាននៅតាមមណ្ឌលសុខភាពឬក៏មន្ទីរពេទ្យឲ្យចាត់តាំងមន្ត្រី2ឬ3រូបដើម្បីឲ្យទទួលខុសត្រូវហើយឲ្យគាត់រៀនឲ្យចេះនៅប្រព័ន្ធអស់នោះដើម្បីយកទៅអនុវត្តការងារមួយទៀតដែលជាការងារតែមិនជាពិបាកណាស់ណានោះទេព្រោះយើងធ្លាប់ធ្វើរួចមកហើយគឺបញ្ហាដែលស្ត្រីក៏អត់មានបាននឹងតែម្ដងចាបើសិនបើគាត់មានបានវាងាយស្រួលទេចាតែដល់ពេលក៏អត់មានបានដល់គាត់មកអញ្ចឹងវាទៀមទាពេលវេលាសម្រាប់យើងសម្រាប់ឲ្យមានការវាតម្លៃពិនិត្យពិតជាក្រីក្រមែនចាលក្ខថាតើគាត់ពិតប្រកបជាស្ត្រីក្រីក្រទៅតាមហៅថាលក្ខខណ្ឌគិតទេចាលក្ខខណ្ឌដែលបានកំណត់តាមដោយក្រសួងសុខាភិបាលនោះដែរឬទេចាប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំយល់ថាมันជាមានផលលំបាកច្រើនទេអ្វីដែលជាកត្តាសំខាន់គឺការបញ្ញាចិត្ត
ការខិតខំអនុវត្តឲ្យបានទៅតាមអនុសាសន៍ដតៃថារបស់សម្ដេចនាយកចា៎តើអ្វីទៅជាគោលដៅបន្តទៀតរបស់ក្រសួងសុខាភិបាលនៅក្នុងការសម្រេចឲ្យកម្មវិធីនេះទទួលបាននូវជោគជ័យក៏ដូចជាការយកចិត្តដាក់ទៅលើស្ត្រីមានផ្ទៃពោះជាគោលដៅបន្តគឺយើងបន្តនៅការតាមដានចា៎ពីព្រោះតាមរយៈប្រព័ន្ធ application ដែលខ្ញុំបានបង្ហាញម្បាញ់មិញនេះគឺថ្នាក់ដឹកនាំគាត់អាចមើលឃើញចា៎ហើយមន្ត្រីបច្ចេកទេសជាន់ខ្ពស់ដែលគាត់ជាអ្នកគ្រប់គ្រងការងារហ្នឹងក៏គាត់អាចដឹងចា៎ប្រសិនបើមានការប្រព្រឹត្តខុសមានន័យថាបញ្ចូលខុសបញ្ចូលទៅន័យខុសក៏អាចមើលដឹងចា៎ដោយម្សិលមិញអីចឹងខ្ញុំចុចមើលតិចទៅអាចមានទំនួលថាប្រហែលជារូបថតមានទាំងរូបថតចូលទៀតចា៎ហើយពេលខ្លះហ្នឹងប្រហែលជារូបថតហ្នឹងអាប់ឡូតថាដាក់បញ្ចូលទៅអត់ចូលអីចឹងអញ្ចឹងមានការតាក់ទងគ្នាត្រឡប់ទៅវិញដើម្បីឲ្យមានការកែតម្រូវអីលក្ខណៈអីចឹងអញ្ចឹងសំខាន់ជំហានគឺត្រូវតាមដានមើលការអនុវត្តប្រព័ន្ធហ្នឹងឲ្យបានច្បាស់លាស់ដើម្បីជៀសវាងកុំឲ្យមានបញ្ហាដាក់ទៅវាខុសចាតែខុសវាធ្វើមានបញ្ហាហើយជាពិសេសទៀតការដែលកំណត់នៃចំនួនលើកដែលស្ត្រីមកវិនិច្ឆ័យនេះគឺត្រូវឲ្យច្បាស់លាស់ហើយសំខាន់ទៀតគឺការកត់ត្រានៅព័ត៌មានដែលស្ត្រីលោកមកវិនិច្ឆ័យពីគ្រោះនេះចាគឺត្រូវឲ្យមានលក្ខណៈច្បាស់លាស់មែនតើចាអរគុណលោកជំទាវដែលបានចូលរួមជាមួយកម្មវិធីថ្ងៃនេះលោកជំទាវមានចេសាអ្វីបន្ថែមទៀតចាចាជាចុងក្រោយនេះខ្ញុំសូមអំពាវនាវទៅដល់ស្ត្រីក្រីក្រដែលមានផ្ទៃពោះនេះមានន័យថាចាប់ដឹងថាខ្លួនឯងមានផ្ទៃពោះហើយនឹងត្រូវបញ្ញាបញ្ញាទៅស្វែងរកការពិនិត្យថែទាំផ្ទៃពោះនេះនៅមូលដ្ឋានសុខាភិបាលសាធារណៈរបស់យើងដែលនៅជិតផ្ទះរបស់លោកអ្នកហើយកុំគិតថាអីទៅកន្លែងណាបានកន្លែងបានលុយហ្នឹងគឺមណ្ឌលសុខភាពដែលនៅជិតផ្ទះហ្នឹងក៏មានដែរចាគឺមានប្រតិបត្តិការប្រព័ន្ធហ្នឹងចាព្រោះយើងពង្រៀនទាំងអស់ព្រោះយើងចង់ឲ្យសេវាហ្នឹងគឺខិតនៅចិត្តពួកគាត់ហ្នឹងមិនឲ្យគាត់ពួកគាត់ហ្នឹងពិបាកធ្វើដំណើរឆ្ងាយអីទៅរកកន្លែងអីទៅឆ្ងាយទេអញ្ចឹងសូមឲ្យគាត់ទៅស្វែងរកសេវានៅតាមមូលដ្ឋានសុខាភិបាលសាធារណៈរបស់យើងជាពិសេសនៅសហគមន៍គឺទៅតាមមណ្ឌលសុខភាពរបស់យើងហ្នឹងគឺមានការទទួលរយៈតដើម្បីជួយសម្របសម្រួលពួកគាត់ធ្វើម៉េចឲ្យពួកគាត់មានការទទួលនៅការពិនិត្យព្យាបាលផងហើយចុះឈ្មោះទៅក្នុងបញ្ជីដើម្បីទទួលបាននៅកាត់វិញហ្នឹងចា៎ដែលគាត់អាចទទួលបាននៅសាច់ប្រាក់ចា៎ចា៎សូមគោរពអរគុណលោកជំទាវចា៎ដែលបានចូលរួមនៅក្នុងកម្មវិធីហើយបកស្រាយលម្អិតតកតងទៅនឹងកម្មវិធីដ៏ពិសេសមួយនេះចា៎អរគុណជាទីមេចា៎លោកអ្នកទៅតបានតាមដានទេសានៅកិច្ចសម្ភាររវាងនេះខ្ញុំជាមួយលោកជំទាវវិជ្ជាបណ្ឌិតអវ៉ាន់ឌីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលដែលយើងបានលើកឡើងលម្អិតតកតងទៅនឹងកម្មវិធីឧបត្ថម្ភសាច់ប្រាក់និងការយកចិត្តទុកដាក់ទៅលើស្ត្រីក្រីក្រមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំសូមជម្រាបជូនដែរថានេះគឺជាកម្មវិធីមួយតាមរយៈចាក់ប្រព័ន្ធគាំពៀសង្គមចាដែលយើងបានផ្ដល់ជូនទៅដល់ស្ត្រីឬក៏គ្រួសារក្រីក្រនិយាយជារួមគ្រួសារដែលមានបានសមធម៌ឬក៏បានអតិភិបប៉ុន្តែនៅក្នុងនោះពាក់ព័ន្ធទៅនឹងសេវាសុខាភិបាលដែលយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋទូទៅចាគឺទាំងអស់ទាំងស្ត្រីគ្រួសារដែលមានជីវភាពមធ្យមជីវភាពធម្មតាក៏នៅទទួលនឹងការយកចិត្តទុកដាក់ដូចគ្នាដែរតែតាមរយៈកម្មវិធីដ៏ពិសេសមួយនេះជាកម្មវិធីមួយដែលលើកទឹកចិត្តបន្ថែមទៀតសម្រាប់គ្រួសារក្រីក្រឬក៏ស្ត្រីក្រីក្រដែលមានផ្ទៃពោះនឹងគឺគាត់អាចទទួលបាននៅប្រាក់ឧបត្ថម្ភបន្ថែមសម្រាប់នៅពេលដែលគាត់ពោពោះនៅពេលសម្រាលរួមទាំងក្រោយសម្រាលសម្រាប់កូនកូនតូចៗរបស់គាត់ក្រោមអាយុ2ឆ្នាំផងដែរអរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកនៅក្នុងកម្មវិធីពីកម្ពុជាគណៈនេះនាងខ្ញុំពៅរិះសារួមទាំងភ្ញៀវកិត្តិយសចាសសូមអរគុណនិងសូមគោរពលា